ុត្តតិរៈសសង្ឃោព្រះអង្គសំដែងសង្គ្រោះទាំងភរិយាស្វាមីសង្គ្រោះដល់បុត្រធីតាផងណាគឺត្រូវហាមកូនមិនឲ្យធ្វើបាបឲ្យកូនតាំងនៅក្នុងអំពើល្អហើយកូនរៀនចំណេះវិជ្ជាចែកត្រសម្បត្តិរកនៅគូសកលឲ្យកូនទៅតាមវិជ្ជាស្រ័យអាហ្នឹងគឺជាធម៌សង្គ្រោះនៅបុត្រឬក៏ធីតានឹងញាតិញោមក៏យល់ជ្រាបច្បាស់អស់ទៅហើយដូចជាថាការចែកចំណេះវិជ្ជាឲ្យកូនទៅសិក្សារៀនសូត្រហ្នឹងណាក៏បានដឹងបានយល់ហើយមិនចង់ឲ្យកូនល្ងងខ្លៅទេតែគ្រាន់តែថាសប្ងាយនឹងចង់ឲ្យតែកូនរៀនបានខ្ពស់ខ្ពស់អញ្ចឹងទៅរៀនតែផ្លូវលោកតែម្យ៉ាងវាអត់បានរៀនផ្លូវធម៌ទៀតភាគច្រើនគឺអញ្ចឹងមិនស្ូវប្រាប់កូនអំពីសិលទានអីទេណាច្រើនតែប្រាប់ពីរឿងថារៀនឲ្យប្រកែទៅភាសាបរទេសនឹងឲ្យចេះឲ្យច្រើនទៅនឹងតែមិនស្ូវប្រាប់ខាងផ្លូវព្រះពុទ្ធសាសនាមេដាបេដាខ្លះមិនហ៊ានប្រាប់កូនទេពីព្រោះខ្លាចកូនចេះដឹងទៅធ្វើទានរក្សាសិលរកស៊ីអីលែងកើតកូនក្រចឹងទៅក៏ទ្រាំមិនប្រាប់មិនអីចឹងទៅខ្លួនឯងចេះដឹងដល់ណាក៏ដោយក៏មិនដែលហ៊ានប្រាប់កូនដែរអាហ្នឹងចំណេះវិជ្ជាផ្លូវលោកដែលយើងឲ្យទៅរៀនទៅសូត្រក្នុងសាលាមានលោកគ្រូអ្នកគ្រូបង្រៀនហ្នឹងវាល្អណាស់តែគ្រាន់ថាបើសិនជាខ្វះចំណេះដឹងក្នុងព្រះពុទ្ធសាសនាហើយវាអាចដើម្បីនឹងយល់ខុសដោយប្រការផ្សេងផ្សេងរហូតដល់អ្នកខ្លះរៀនចឹងទៅវាមិនបានយល់ខាងសាសនាព្រះពុទ្ធជាម្ចាស់ណាទៀតចូលសាសនាដតីទីបំផុតទៅក៏លែងស្គាល់ម៉ែឪឯងដូចជាចូលសាសនាខ្លះថាជួយអ្នកក្រទៅបានបុណ្យមេត្តាបិតារបស់ខ្លួនជាអ្នកមានហើយចាំបាច់ជួយគាត់ធ្វើអីជួយដើរជួយតែអ្នកក្រទៅអាហ្នឹងមិនបានបុណ្យវាយល់ឃើញអ្នកដតីហ្នឹងវាមានគុណជាងមេត្តាបិតាបានបុណ្យជាងមេត្តាបិតាអាហ្នឹងមកពីខ្វះវិជ្ជាក្នុងសាសនាអាហ្នឹងគឺធ្លាប់ជួបតែម្ដងទៀតនៅក្នុងស្រុកខ្ញុំកណ្ដាលខ្ញុំបានហ្នឹងដល់ពេលគេបានរៀនចេះដឹងច្រើនទៅគេមានការងារធ្វើណាហើយគេយល់ថាមេត្តាបិតារបស់ខ្លួនមានទ្រព្យសម្បត្តិច្រើនណាស់ណាបានប្រាក់ខែហ្នឹងក៏មិនដែលបានជូនម្ដាយឪពុកបានសុបាយជាមួយប្រាក់កាសរបស់ខ្លួនឯងគេថាមិនចាំជួយឯងមេត្តាបិតារបស់យើងមានហើយជួយតែអ្នកក្រឯនោះពីព្រោះសាសនាគេឲ្យជួយអញ្ចឹងឃើញលុបបំបត្តិគុណមេត្តាបិតាទៅបាត់នឹងមកអំពីអីហ្នឹងថាមូលហេតុខាងដើមគឺមេត្តាបិតាហ្នឹងមិនដែលហ៊ានប្រាប់កូនអំពីរឿងព្រះពុទ្ធសាសនាទេណាឲ្យតែខំប្រឹងរៀនទៅខំប្រឹងរៀនទៅទីបំផុតទៅវាបានផលអញ្ចឹងក៏មានណារឿងកូនហ្នឹងវាមានកូន3ពួកទៀតកូនហ្នឹងណាព្រះអង្គចែកទៅជា3ពួកវាមានអតិជាតបុត្រអនុជាតបុត្រនិងអវជាតបុត្រណាអតិជាតបុត្រហ្នឹងគឺជាបុត្រដ៏ល្អដ៏ប្រសើរឈ្មោះថាអតិជាតបុត្រកើតឡើងមកហើយគឺល្អណាស់មេត្តាបិតាជាអ្នកមិនមានសិលមិនតន់ដល់ព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាទីពឹងទីរលឹកទេមិនតន់
លះបង់នៅបាណាតិបាតអត្តនីទានកាមេសុមិឆាចារមុសាវាសុរាអីទេតែកូនហ្នឹងគេលះបង់មុនមេតាបិតាពិតមែនឃើញពលឺព្រះអាទិត្យក្រោយមេតាបិតាប៉ុន្តែគេធ្វើនៅសេចក្តីល្អគឺការរក្សាសិលដល់នៅព្រះត្រៃសរណគមហ្នឹងមុនមេតាបិតាដូច្នេះកូនហ្នឹងព្រះអង្គឲ្យឈ្មោះថាអតិជាតបុត្រណាអតិជាតបុត្រគឺបុត្រល្អទៀតណាមេតាបិតាថ្វីត្បិតបើកើតមុនមានអាយុច្រើនជាងហើយមានគុណបានបង្កើតកូនមែនតែដល់ទៅកូននឹងកើតឡើងមកហើយរកសេចក្តីល្អបានមុនមេតាបិតាមេតាបិតាអត់តាត់បានធ្វើណានឹងបុត្រនឹងចែកទៅជា3ទី1ឈ្មោះថាអតិជាតបុត្រទី2គឺអនុជាតបុត្រទៀតអនុជាតបុត្រនឹងគឺបុត្រនឹងស្មើនឹងមេតាបិតាបានន័យថាមេតាបិតាជាអ្នកមានសិលជាអ្នកដល់នៅព្រះត្រៃសរណគមហើយកូននឹងក៏ដល់ព្រះត្រៃសរណគមហើយមានសិល5ដូចមេតាបិតាអញ្ចឹងទៅណាអានឹងគឺអនុជាតបុត្រមានឧបនិស្ស័យដូចមេតាបិតាដែរហើយដល់ទៅអវជាតបុត្រណាអវជាតបុត្រគឺបុត្រអាក្រក់ទៀតតាំងពីកំណើតមកគឺខូចខលរហូតដល់ធំដែលឧបនិស្ស័យរបស់គ្នាដែលសន្សំមកក្នុងអតីតជាតិហ្នឹងគឺមេតាបិតាជាអ្នកមានសិលណាជាអ្នកមានសិលហើយកូនហ្នឹងអត់មានសិលទៀតណាអញ្ចឹងញាតិញោមអាចចាំបានទេបុត្រហ្នឹងព្រះអង្គចែកជា3ពួកឬបុត្រឬកូនណាចែកជា3ពួកណាវាមានអតិជាតបុត្រអានឹងគឺកូនល្អទាំងអំពីកំណើតមកគេចេះមានសិលមានអីគេរក្សាសិលទាំងដែលមេត្តាបិតាអត់មានសិលសោះកូននឹងមានសិលណាហើយដល់អនុជាតបុត្រគឺមេត្តាបិតាក៏មានសិលដឹកនាំកូននឹងបានអញ្ចឹងទៅក៏មានសិលទាំងអស់គ្នាដល់ទៅអវជាតបុត្របុត្រអាក្រក់មេត្តាបិតាមានសិលកូននឹងមិនដែលមានសិលម្ដងសោះប្រព្រឹត្តអាក្រក់រាល់ពេលវេលាអញ្ចឹងទៅហើយបុត្រទាំង3នេះចំពោះមេត្តាបិតាណាដែលមានបុណ្យច្រើនរមែងជួបប្រទះនៅអនុជាតបុត្រខ្លះឬក៏អតិជាតបុត្រខ្លះហើយមេត្តាបិតាណាដែលខ្វះបុណ្យច្រើនតែជួបនៅអវជាតបុត្រច្រើនតែជួបនៅកូនអាក្រក់ទៀតជារឿងសន្សំនៅកម្មរបស់មេត្តាបិតាផងដែរណារឿងការសន្សំកម្មរបស់មេត្តាបិតាដែលសន្សំក្នុងអតីតជាតិមកត្រូវជួបកូនមិនល្អណាអញ្ចឹងបានថាបើសិនជាកម្មនឹងត្រូវឲ្យផលមកហើយកុំអអន់តូចចិត្តអីអានឹងវាជាផលរបស់កម្មគឺធ្វើយ៉ាងណាឲ្យតែខ្លួននឹងជាអ្នកមានសិលល្អប្រព្រឹត្តល្អនឹងបានទៅហើយទៀតរឿងកូនដែលមិនតាន់ល្អអានឹងជារឿងរបស់កូនទៅចុះហើយនៅក្នុងគម្ពីរមង្គលទីបនីលោកចែកកូននឹងមាន4ពូទៅទៀតដែលកូនកើតមកហ្នឹងវាមានច្រើនយ៉ាងណាស់កូនខ្លះកើតពីខ្លួនឯងណាកូនកើតពីផ្ទៃហៅថាអតិជ្ជៈកូនកើតពី
ទីណាហ្នឹងហើយវាមានខេត្រជាកូនដែលកើតអំពីលើពោះឬក៏លើទ្រូងលើផ្លូវលើស្មាលើក្បាលដំណេកលើក្រែអីចឹងទៅដូចជាទេវតាណាទេវតាគឺវាអត់មានអ្នកកើតនៅក្នុងផ្ទៃទេពួកទេវតាទៀតទេវតាជាន់ខ្ពស់ដូចជាឋានតាវតឹងណាឋានតាវតឹងហ្នឹងញាតិញោមធ្វើបុណ្យច្រើនទៅកើតនាឋានតាវតឹងទៅដល់ធំភ្លាមបើជាឧបាសិកាជាស្ត្រីហ្នឹងទៅដល់អាយុ16ឆ្នាំធំពេញរូបពេញរាងស្គាល់ខុសស្គាល់ត្រូវនិយាយច្បាស់ភ្លាមអត់ចាំបាច់ដេកក្នុងអង្រឹង2 3ខែហើយមានការបន្តបងម៉ូតលិមុខលើខ្លួនឯងអត់ប្របាទេអាហ្នឹងគឺទេវតាហើយគេទៅកើតហ្នឹងជួនកាលទៅកើតជាមួយទេពធីតាអង្គណាមួយដែលមាននិស័យជាមេត្តាអញ្ចឹងទៅគេទៅដល់គេកើតលើផ្លូវធំភ្លាមមកពេលហ្នឹងគេសន្មតថាជាកូនរបស់គេអញ្ចឹងទៅអាហ្នឹងឲ្យឈ្មោះថាខេត្រជាហើយខ្លះទៀតទៅកើតពីលើទ្រូងពឹងផ្ទំទេវតាពឹងទៅផ្ទំហ្នឹងកើតពីលើទ្រូងភ្លាមហ្នឹងគេសន្មតថាជាកូនរបស់គេអត់ចាំបាច់នៅក្នុងផ្ទៃពពោះ10ខែឬក៏9ខែអីទេណាហើយខ្លះទៅកើតលើកន្លែងក្បាលដំណេកលើក្រែអញ្ចឹងទៅហើយបើថាទៅកើតជាទេវតាដែរហើយទៅកើតនៅក្នុងផ្ទះគេដែលមិនមែនជាកន្លែងបន្ទប់សម្រាប់អីអានឹងទៅជាអ្នកបម្រើគេទៅហើយបើថាកើតនៅក្នុងប្លង់ដីដែរអានឹងទៅជាអ្នកបម្រើគេដែរចា៎តែបើសិនជាកើតនឹងវាក្នុងព្រំប្រទល់នៃទេវតាព្រំប្រទល់ព្រំប្រទល់ផ្ទះឬក៏ដីឡូណាហ្នឹងដីវិមានហ្នឹងអានឹងគឺត្រូវវាស់ចែកគ្នាបើថាទេវតាទៅកើតនឹងហុកភ្លាមទៅធំផ្លែទៅវិចិត្រខាងវិមានទៀតអញ្ចឹងដោយមានការរអារអួលខាងផ្លូវអកិសនីបន្តិចណាហើយខ្ញុំកណាខ្ញុំបានសំដែងបន្តទៅគឺពពួកទេវតាដែលគេកើតខុសអំពីមនុស្សយើងណាមនុស្សយើងហ្នឹងគឺវាត្រូវនៅក្នុងផ្ទៃនៃមេត្តា10ខែអីអញ្ចឹងទៅបានកើតមកហើយមានខ្លះនៅ17ឆ្នាំក៏មានដែរសម័យពុទ្ធកាលមានប្រធារៈព្រះនាមសៃវលីទៀតសៃវលីគឺលោកនៅក្នុងផ្ទៃនៃមេត្តាអស់7ឆ្នាំ7ខែ7ថ្ងៃនៅយូរចុះហេតុអ្វីបានព្រមចេញមកអាកម្មកម្មមិនឲ្យលោកចេញបានងាយងាយទេទុកលំបាកនោះក្នុងផ្ទៃនឹងទាំងមេត្តាក៏ទុកទាំងកូននៅក្នុងនឹងក៏ទុកហើយមិនតែប៉ុណ្្នឹងឯងបីតារបស់លោកឃើញភរិយាកើតទុកលំបាកក៏កើតទុកតាមនឹងទៀត7ឆ្នាំទៀតសង្កត់ណាយូរ7ឆ្នាំហើយ7ខែ7ថ្ងៃចុងក្រោយទុកស្ទើរនឹងស្លាប់នឹងមកពីកម្មពីបិទ្ធវីព្រះនគរឲ្យអ្នកស្រុកនឹងចលាចលទឹកលំបាកអញ្ចឹងទៅមានឱកាសថ្ងៃក្រោយខ្ញុំកណ្ដាខ្ញុំបាននឹងសម្ដែងប្រវត្តិព្រះសីវលីនឹង
តែដល់ទៅពពួកទេវតាគឺថាវាអត់មាននៅក្នុងកអញ្ចឹងទេទៅដល់ធំភ្លាមហើយសបាយភ្លាមណាសបាយរីករាយមិនចាំបាច់មានអាជីវកម្មសម្រាប់ចិញ្ចឹមជីវិតដោយការជួរស់ឬក៏ដោយការលក់ដូរមាសពេជ្រសម្ភារៈផ្សេងផ្សេងក៏អត់មានដែរណាគឺទៅដល់ប្រើប្រាស់នៅបនចាស់នៅក្នុងផ្ទះឬក៏វិមានដែលមានស្រាប់អំណាចបនដែលតាក់តែងសេចក្តីនេះគ្រាន់តែខៃចេញអំពីថាបុតហ្នឹងវាមាន3ពួកក៏មាន4ពួកក៏មាន3ពួកសំដៅដល់គុណធម៌នៃកោហ្នឹងមានអតិចិត្តបុតអនុចិត្តបុតអវចិត្តបុតហើយដល់ទៅ4ពួកកូនដែលកើតឡើងអំពីផ្ទៃហើយកើតឡើងអំពីអវយវៈអតិជ្ជៈហេតជ្ជៈណាហើយប្រការទី3នោះកូនដែលគេឲ្យគេឲ្យកូនណាទៀតគេថាណែយកកូនខ្ញុំមួយទៅក៏យកទៅចិញ្ចឹមទៅសន្តមត់ថាជាកូនខ្លួនឯងអាហ្នឹងក៏ជាកូនដែរណាហ្នឹងឬក៏សុំពីគេមកឬក៏រើសបានអីអញ្ចឹងទៅអានឹងជាកូនដែរព្រោះដើមអំណាចនៃការចង់បានកូនហើយកូនមួយទៀតប្រការទី4នោះញាតិញោមមានជាថាកូនអីទេគឺកូនសិស្សកូនសិស្សញាតិញោមធ្លាប់ធ្វើគ្រូបង្រៀនអីហ្នឹងមានកូនហ្នឹងគឺកូនសិស្សណាអន្តេវាសិកកូនសិស្សហ្នឹងក៏ហៅជាកូនដែរតែកូននៅក្នុងទីនេះលោកសំដៅដល់កូនពីរពួកទេអតិជ្ជៈនិងខេត្រជ្ជៈណាគឺកូនកើតអំពីផ្ទៃរបស់ខ្លួនឬក៏កើតអំពីអវយវៈហ្នឹងលោកសំដៅដល់កូនចែកទៅជា3ពួកណាឬក៏ថាត្រូវសង្គ្រប់កូនអីហ្នឹងគឺសំដៅដល់កូនពីរពួកហ្នឹងដែលមានដាបិតាស្រឡាញ់ស្នេហានឹងកូនដូចជាក្រសែទឹកដែលហូរមិនចេះដាច់ណាអានឹងគឺច្រើនតែស្រឡាញ់ខ្លាំងនៅក្នុងកូនទាំងពីរពួកខាងដើមណានឹងកូននឹងគឺព្រះពុទ្ធជាម្ចាស់ព្រះអង្គទ្រង់ត្រាស់សម្ដែងថាមាតាបិតាត្រូវមានធម៌សង្គ្រោះកូនបើមិនមានធម៌សង្គ្រោះកូនទេវាអត់មានសេចក្តីសុខទៀតអត់មានសេចក្តីសុខនៅក្នុងក្រមគ្រួសារហ្នឹងជាពិសេសគឺឲ្យកូនបំពេញនៅវិជ្ជាផ្សេងផ្សេងហើយកុំភ្លេចវិជ្ជាគឺធម៌ព្រះពុទ្ធនឹងផងត្រូវទូមានអប់រំបានធម៌នឹងប្រាប់ដល់កូនស្ដាប់រឿយរឿយរឿងរ៉ាវក្នុងព្រះពុទ្ធសាសនាជាតិដកក្នុងការរក្សាសីលធ្វើទានអីហ្នឹងប្រាប់កូនឲ្យមានសេចក្តីជ្រះថ្លាណាអានឹងគឺជាធម៌សង្គ្រោះរបស់មាតាបិតាចុះបើសិនជាមាតាបិតានឹងអត់មានធម៌អត់ចេះធម៌សោះហើយទៅសង្គ្រោះកូនយ៉ាងម៉េចនឹងកើតចង់ប្រាប់ធម៌កូនយ៉ាងម៉េចនឹងកើតគឺអត់ធម៌ហ្នឹងអញ្ចឹងបានថាខ្ញុំកណ្ដាខ្ញុំបានធ្វើញាតិញោមខ្លះក៏មានវ័យក្មេងអញ្ចឹងទៅញាតិញោមខ្លះក៏ចាស់ដែរហើយហើយអញ្ជើញមករៀនហ្នឹងគឺដើម្បីបានចេះដឹងធម៌ព្រះពុទ្ធជាម្ចាស់ឲ្យបានច្រើន
បើប្រាប់ខ្លួនឯងទូមានខ្លួនឯងបានច្រើនហើយក៏អាចមានឱកាសប្រាប់ដល់ពពួកញាតិជាពិសេសគឺបុត្រធីតារបស់ខ្លួននឹងតែម្ដងណាខ្ញុំកណាខ្ញុំបានសំដែងមិនទាន់ចប់ទេពីរឿងថាសង្គ្រោះនៅបុត្រនិងភរិយាជាមង្គលដ៏ដំសំដែងមិនទាន់ចប់ទេភរិយាគឺជាស្ត្រីដែលមានអ្នកគ្រប់គ្រងនឹងមាន7ពួកទៀតណាភរិយាគឺជាស្ត្រីដែលមានបរិយគ្រប់គ្រងណាមាន7ពួកដែលព្រះអង្គទ្រង់ត្រាស់សំដែងជាមួយនឹងនាងឈ្មោះនាងសុជាតាសុជាតាជាកូនប្រសាររបស់អនាថបណ្ឌិកសេដ្ឋីឈ្មោះសុជាតាទៀតប្អូនបង្កើតរបស់ឧបាសិកាវិសាខានាងសុជាតានឹងហើយត្រូវជាកូនប្រសាររបស់លោកអនាថបណ្ឌិកសេដ្ឋីហើយនាងសុជាតានឹងមានប្រកបដីពោលវិជាក្រក់ចូលចិត្តជេរជេរស្ដីបន្ទោសស្វាមីហើយនិយាយច្រើនចឹងទៅណាមិនដូចជាឧបាសិកាវិសាខាដែលញាតិញោមធ្លាប់ឮទេណាណាហើយថ្ងៃមួយប្រពន្ធជាម្ចាស់ព្រះអង្គស្ដេចយាងទៅកាន់និវេសរបស់អនាថបណ្ឌិកសេដ្ឋីណាអនាថបណ្ឌិកសេដ្ឋីមានផ្ទះនៅក្នុងក្រុងសាវត្ថីទៀតសប្ដងៃផ្ទះឬក៏ឃ្លាំងរបស់អនាថបណ្ឌិកសេដ្ឋីនៅតសប្ដងៃនៅក្នុងក្រុងសាវត្ថីប្រទេសឥណ្ឌាហ្នឹងកាលដែលខ្ញុំកណាខ្ញុំបានទៅប្រទេសឥណ្ឌាបានទៅមើលផ្ទះអនាថបណ្ឌិកសេដ្ឋីទៀតមានឃ្លាំង3ធំធំណាឃ្លាំងដាក់សិតមាសតែឥឡូវនឹងអត់មានមាសអីទេវាសល់តែឃ្លាំងទទេហើយជ្រៅជ្រៅជីកដីទៅក្នុងណាជ្រៅជ្រៅហើយធ្វើរៀង4ជ្រុងឃ្លាំងមួយដាក់ទ្រព្យសម្បត្តិ18កោតដល់ទៅ3ឃ្លាំងវាប្រមាណជា54កោតអាណាធិបតដឹកជញ្ជូនទ្រព្យពីឃ្លាំងទាំងអស់ធ្វើវត្តចេតពនអស់54កោតហ្នឹងហើយកូនប្រសាគឺនាងសុជាតានឹងថ្ងៃដែលប្រពន្ធជាម្ចាស់ព្រះអង្គស្ដេចយាងចូលថ្ងៃមួយនោះនាងដឹងជាខឹងក្រោធរឿងអីចូលចិត្តនិយាយអាក្រក់ទៀតនិយាយជេរស្ដីសពគ្រប់មិនខ្លាចរអែងឪពុកក្មេកស្វាមីនិងព្រះសម្មាសម្ពុទ្ធទេនាងសុជាតានឹងសុជាតាមានច្រើនណាស់នៅក្នុងរឿងនាងសុជាតាមួយគឺថ្វាយចង្ហាន់ព្រះអង្គថ្វាយមធុបាយៈនៅក្នុងថ្ងៃដែលព្រះអង្គទ្រង់ត្រាស់ដឹងហ្នឹងសុជាតាដែរណានៅក្នុងជនបទក្បែរស្ទឹងនៃរញ្ញរីនោះណាហើយនេះនាងសុជាតានេះប្អូនរបស់ឧបាសិកាវិសាខាព្រះអង្គទ្រង់ឮសំឡេងអ៊ូអែឮសំឡេងនាងស្រែកសពគ្រប់ព្រះអង្គត្រាស់សួរនឹងអនាថបណ្ឌិតថាកហបតីតើនាងនោះជាអ្នកណាបានអនាថបណ្ឌិតលោកជាព្រះអរិយបុគ្គលឆ្លើយថាបើពិតព្រះអង្គដ៏ចម្រើននាងគឺជាកូនប្រសាររបស់ខ្ញុំឈ្មោះសុជាតានាងមានប្រកបដីខឹងក្រោធនិងស្វាមីណាស់អញ្ចឹងព្រះអង្គត្រាស់ថាអញ្ចឹងឲ្យគេទៅហៅនាង
មកគាល់តថាគតមានការជួបនាងណាហ្នឹងគឺព្រះសម្មាសម្ពុទ្ធព្រះអង្គសម្លឹងឧបនិស្ស័យរបស់នាងសុជាតានឹងឃើញទៀតបានឲ្យនាងសុជាតាចូលមកថ្វាយបង្គំព្រះអង្គមកដល់ក៏មិនហ៊ានឬមាត់ឬកោអីទៀតដែរពីព្រោះមុខប្រភេទព្រះសម្មាសម្ពុទ្ធផងមុខឪក្មេងខ្លួនផងក៏នៅស្ងៀមព្រះអង្គត្រាស់សួរថាមនាលនាងសុជាតានាងជាភរិយាចម្ពោះណាមួយបណ្ដាភរិយាទាំង7ពួកនាងសុជាតាអត់ស្គាល់មិនដឹងថាភរិយាណាមួយទេព្រះសម្មាសម្ពុទ្ធព្រះអង្គចែកស្ត្រីដែលជាភរិយាមាន7ពួកទៀតណាមាន7ពួកបានព្រះអង្គសម្ដែងថាមនាលនាងសុជាតាភរិយាក្នុងលោកនេះវាមាន7ពួកវាមានវគ្គការភរិយាបាលីវគ្គការឬក៏វគ្គកៈហ្នឹងប្រែថាសម្លាប់ណាវគ្គការភរិយាប្រែថាភរិយាដូចជាបច្ចឃាតណាមានចិត្តមិនល្អជាមួយស្វាមីនឹងលោកឲ្យឈ្មោះថាវគ្គការភរិយាភរិយាដូចជាបច្ចឃាតអញ្ចឹងមានចិត្តសាហាវហ្នឹងស្វាមីធ្វើអីឬក៏ថាពូលសម្ដីណាមិនសមគួរឬក៏សមគួរក៏ដោយតែមានចិត្តជាបាទជានិច្ចមានចិត្តគំនិតដើម្បីសម្លាប់ស្វាមីតែម្ដងទៀតអាហ្នឹងហៅថាវគ្គការភរិយាជំពូកទី1បងសំដែងឲ្យនាងសុជាតាបានដឹងណាទៀតណាពុកទី2នោះគឺចៅរៃភរិយាណាចៅរៃភរិយាដូចជាចៅដូចជាចៅបានន័យថាចៅវាប្រកែកលួចអីទៀតហ្នឹងប្រកែកលួចលួចហ្នឹងគឺស្វាមីបានរកទ្រព្យរកសម្បត្តិណាមកហើយហ្នឹងក៏មិនបានសល់ដែរភរិយាលួចយកទៅអស់អត់មានលួចយកទៅអីទេជួនកាលលួចយកទៅលេងដបែងជួនកាលទៅក៏សប្បាយរីករាយតែម្នាក់ឯងអញ្ចឹងទៅមិនឲ្យស្វាមីដឹងលបលាក់សោកគ្រប់ហ្នឹងព្រះអង្គឲ្យឈ្មោះថាចៅរៃភរិយាហើយមួយទៀតឈ្មោះថាអយៈភរិយាឬក៏យៈខេណីភរិយាណាទី3ទេគឺភរិយាមានត្រកដីបង្ហិនបង្ហោចស្វាមីគ្រប់ពេលវេលាទាំងអស់មិនចង់ឲ្យស្វាមីបានសេចក្តីសុខទេភរិយានឹងមានសភាពបង្ហិនបង្ហោចត្រសម្បត្តិណាដែលមាននៅក្នុងក្រុមគ្រួសារនឹងស្ត្រីនឹងចង់តែបង្ហិនឲ្យអស់នឹងវាមានអញ្ចឹងញាតិញោមធ្លាប់ឮហើយធ្លាប់ជួបធ្លាប់ឮគេនិយាយអីខ្លះទេញាតិញោមធ្លាប់ទេតែស្ត្រីថាមានសភាពចង់បង្ហិនមកហើយស្វាមីខ្លួនឯងឬក៏ក្រុមគ្រួសារហ្នឹងអាហ្នឹងហៅថាអយៈភរិយាមានប្រកដីចាំតែបង្ហិនឲ្យអស់ហ្នឹងអានេះជំពូកទី3ទៀតហើយជំពូកទី4ឈ្មោះថាមេត្តាភរិយាតែថាប្រពន្ធនឹងដូចជាមេត្តាអញ្ចឹងហ្នឹងល្អហើយទៀត
ដូចជាមេត្តាស្រឡាញ់ស្វាមីខ្លួនឯងដូចជាកូនអញ្ចឹងមានការថែទាំស្វាមីដូចជាមេត្តារក្សាកូនណាសំបីស្វាមីយ៉ាងណាក៏ដោយក៏មានចិត្តស្នោះស្រឡាញ់មិនផិតក្បត់ហើយនៅតែមានការចិញ្ចឹមគោរពស្វាមីអញ្ចឹងអានឹងឲ្យឈ្មោះថាមេត្តាភរិយាធម្មតាមេត្តាទាំងឡាយទោះបីកូននឹងដល់កម្រិតណាក៏ដោយក៏ហៅថាកូនកូនជានិច្ចណាហើយដល់ទៅស្ត្រីមួយចម្ពុកហ្នឹងក៏មានសំបីស្វាមីយ៉ាងណាក៏ដោយក៏នៅថាជាស្វាមីជាទីគោរពរបស់ខ្លួនដែរណាក៏មិនប្រមាថមើលងាយដោយប្រការផ្សេងផ្សេងអញ្ចឹងទៅអានឹងឈ្មោះថាមេត្តាភរិយាណានឹងគឺព្រះសម្មាសម្ពុទ្ធជាម្ចាស់ព្រះអង្គទ្រង់ត្រាស់សម្ដែងជាមួយនឹងនាងសុជាតាឲ្យនាងសុជាតាបានស្គាល់ថានាងនឹងជាភរិយាទីប្រមាណឬក៏ជាភរិយាចម្ពោះណាសម្រាប់ស្វាមីនាងសុជាតាអត់ស្ដាប់ដឹងថាភរិយាមានប្រមាណពួកសូមអនុមោទនាស្ដាប់នៅព្រះធម៌ជាបន្ត